អូខេទៅយ៉ាងថ្ងៃនេះយើងរៀនដល់មេរៀនភាសាខ្មែរទី2ណាបាទអឺមេរៀនទី26មេរៀនអីមេរៀនសាឡាវិញជាងក្រុមណារំលឹកមេរៀនជាងក្រុមអត់ចាំទីទូទៅឬក៏ភាសាយើងរៀនពីហៅគឺរំលឹកចាំទៅយើងអានយន្តជាងមុនណាបាទហើយយើងឲ្យខ្លួនថាចាំលោកគ្រូសូមអានស្ដាប់ហ្នឹងណាបងប្អូនកូនកែទីគួអង្គុយពងរីបងអង្គុយចង់វ៉ាបងវេបងអីកូនអីបងអង្គុយកូនកែសំជិះមកជួយជួយបាញ់ឈប់សញ្ញាអង្គដៃបងកបង្កើតបងកបង្កើតគូគាត់អាចស្ដាប់ខ្លួនទេណាបងគូបងគូចង់អត់ណៃបងណៃបងណៃត្រង់ហើយយ៉ាងវ៉ាបងបងគូបងគូគូគីគូគីគូគីគីគីគូគីគៀតតគៀតតប៉ុណ្ណាចឹងពីផងគៀតតតបានអរបញ្ញាជួយជាប់បានដីកាញ់ចាញ់ច្រាបាទក្នុងតែជឿហ្នឹងណាពេលនេះទៅទៅនំកូនប្រកបតាមមួយគាត់បានត្រីអីចាញ់ច្រាដាក់ក្នុងបងកែបងកែ
តើឧបករbye.
បាក់ចេះអានទេចាខ្ញុំចេះចាំប្រកបមែនទេហើយហើយថាអានតែប្រកបមិនថាលើកឡើងវិញយើងមិនប្រកបច្រើនដងវិញទេក Thank you.
ត់យើងដកបង្គោល